បាទអញ្ចឹងខ្ញុំពួកអស់លោកស្រីដែលធ្លាប់ធ្វើការជាមួយគាត់ស្គាល់ណាបាទតែខ្លះគាត់ស្គាល់បាទតិចទៀតគេស្គាល់អស់គ្នាអ្នកគ្រូអុកសគុលឥឡូវគាត់ឡើងយល់ដល់ហើយអរសូមគាត់មួយបាទចូលដែរណាបាទចូលបាទអរគុណបាទអញ្ចឹងក្នុងគោលបំណងបន្ថែមទុកឲ្យអស់លោកស្រីនឹងមើលបន្តសកម្មភាពមួយមួយហ្នឹងគឺមានមានវគ្គរបស់គ្នារបស់គ្នាខ្ញុំហ្នឹងគាត់លោកស្រីធានគាត់បានបានមានខ្សែនៅក្នុងកម្មវិធីបើករបស់គាត់ហ្នឹងណាគាត់បានចែករំលែកការអនុវត្តរបស់អន្តរាគមន៍ជោគជ័យក្នុងការអនុវត្តយុទ្ធនាការណាជាមួយដៃគូណាពាក់ព័ន្ធបាទជាគោលបំណងធំធំមានពីរប៉ុណ្ណឹងឯងបាទហើយឲ្យលោកស្រីអីអ្នកដឹងលម្អិតនៅពេលតិចទៀតនេះបាទអញ្ចឹងរបស់ខ្ញុំមានប៉ុណ្ណឹងទេបាទសូមឲ្យលោកបន្តណាបាទ។